សង្គ្រាមស៊ីស័យហត់ឈាមរវាងជាតិសាសន៍ខ្លួនឯងកំពុងតែប្រព្រឹត្តយ៉ាងក្តៅគគុកនៅក្នុងប្រទីភូមិដែលព្រឹត្តិនេះកើតក្នុងរបបរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ដែលពួកយោធាប្លន់អំណាចរដ្ឋវិបាលជាប់ឆ្នោតរបស់លោកស្រីអងសាន់ស៊ូជីលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភ varthetaa លើកទឹកចិត្តសម្រាប់ក្រុមហ៊ុនការងារ Seven Info អាចចូលរួមបានតាមរយៈ account ទិនាគារខាងក្រោមនេះ រដ្ឋជាច្រើនបានស្ទុះកាន់អាវុធរៀងៗខ្លួនឡើងវិញប្រឆាំងនឹងរបបសឹកនេះយ៉ាងតិចកងទ័ពជន់ចិត្តដើមភៀតតិចចំនួន16រដ្ឋបានស្ទុះកាន់អាវុធឡើងវិញនោះគឺកងទ័ពរថការ៉ែនកងទ័ពរថកាឈីនកងទ័ពរថឈីនកងទ័ពរថសានកងទ័ពរថម៉ូនកងទ័ពរថកាលយ៉ាងនិងកងទ័ពអារ៉ាកាននៃដំបន់រ៉ូហីយ៉ាកងទ័ពទាំងនោះបានចងសម្បត្តិភាពជាមួយនឹងរដ្ឋភិបាលឯកភិបាលជាតិ នៃក្រមផ្លាស់នៃគណៈបកសម្ព័ន្ធជីតប្រជិតតវតៃដែលជាគណៈបកឆ្នោតភ្លុកទឹកភ្លុកដីនៅក្នុងកាបរបស់ឆ្នោតសភាកាពីថ្ងៃទី8វិជការឆ្នាំ2020បន្តែពួកយុទ្ធាបានប្លន់អំណាចទៅហើយនេះឥឡូវនេះការប្រយុទ្ធគ្នាបានកំពុងតែកើតមានយ៉ាងសន្ធុស្ថិរនៅບັນដារដ្ឋទាំងនោះកងតបអដាមស្នេញមិនអង្ឡាំង ដែលជាកងទ័ពនៃរបបរដ្ឋាភិបាលបានប្រើកំភ្លើងធំកំភ្លើងត្បាល់រថក្រោះរថពាសដែកនិងយន្តហោះចម្បាំងទៀតផងប៉ុន្តែនៅតែពុំអាចវាដណ្ដើមកាន់កាប់រដ្ឋទឹកនោះបានទាំងស្រុងនោះទី មានតែបាត់បង់អាយុជីវិតកងទ័ពរបស់អដាមស្នេញមិត្តអង្លាំងនេះរាប់សិបរយនាក់ឥឡូវនេះមានសេចក្តីរាយការណ៍ថ្មីបំផុតពីសារព័ត៌មានអេ რავ ាន់ឌីនេះប្រទីភូមិបានឲ្យដឹងថាការពើបប្រយុទ្ធគ្នាកំពុងប្រព្រឹត្តទៅតាំងពីថ្ងៃអាទិត្យរហូតដល់ថ្ងៃច័ន្ទទី7មិថុនានេះដែលពួកយុទ្ធាមិត្តអង្លាំងយ៉ាងតិច50នាក់ត្រូវបានកងទ័ពរុស្ស៊ីបាញ់សំលាប់ គលិលីការរបស់ប្រពុភនេះបានបញ្ជាក់ថាការវិវរប្រយុទ្ធគ្នាយ៉ាងសន្ធោសន្ធៅយ៉ាងខ្លាំងក្លានេះរវាងកងទ័ពនៃកងទ័ពស៊ីវិលការពីប្រជាជននិងកងទ័ពមីនងឡាំងនោះប្រព្រឹត្តទៅនៅដំបន់មីនដេតក្នុងរដ្ឋជិននេះ ហើយអូឡ িম্প ិកក្រៃមកនោះពួកយូទិភូមីបានហៅជំនួយអន្តរកម្មជាបន្តដោយការវាប្រហារពីលើអាកាសទៅលើយុតិជនរបស់អ្នកតស៊ូដើម្បីសេរីភាពរបស់ប្រជាជននៃរដ្ឋជីនស ек រេតារីការបានបញ្ជាក់ថាកងទ័ពមិនអងឡងរហូតដល់ប្រើប្រាស់អាវុធគីមីទៀតផងក្នុងការពពុះវិយុតគ្នាឌីស ек រេតារីការរបស់អេរ៉ាវឌីបានចောက်សែកថាការពពុះវិយុតគ្នានៅថ្ងៃអាទិត្យនេះគឺនៅម៉ោងប្រមាណជា10ប្រាក់ ហើយកងទ័ពនៃរដ្ឋជិននេះបានបើកវាប្រហារដល់3ធ្វើសកម្មភាពការពាសខ្លួនប្រឆាំងនឹងយោធាមីនអងឡាំងប្រមាណជា100នាក់ដែលបានដើរលបបាត់នៅក្នុងភូមិហៃយ៉ាសាខត់និងភូមិដតេយទៀតនៅភូមិខាងជើងនៃទីក្រុងមីនដេអ្នកនាំពាក្យសម្រាប់កងទ័ពកាជីនបានប្រាប់អេរ៉ាមវឌីកับថ្ងៃចន្ទាយុទ្ធជនរបស់ជនស៊ីវុលក្រោយមកក្នុងការប៉ះទង្គិចនេះបានរងការវាប្រហារយ៉ាងដណ្ណំនិងធួនធ្ងោដោយកំភ្លើងត្បាល់ បាញ់ចេញពីមូលដ្ឋានរីកកងតបរបស់មីនអងឡាំងនៅគីយូតូនៅតំបន់ម៉ាកវេដែលមានចម្ងាយប្រមាណជា33គីឡូម៉ែត្រពីទីក្រុងម៉ាន់ដេតយុទ្ធជន តស៊ូដើម្បីសេរីភាពរបស់ជនស៊ីវិលនេះត្រូវបានវាយប្រហារដោយការបាញ់ប្រហារដោយកាំភ្លើងធំរបស់กองទ័ពមីនអងឡាំងមានមូលដ្ឋានមួយទៀតនោះគឺនៅក្បែរភូមិមណ្ឌេតឌីតតាំងពីដំបូងទៀតដែលមានន័យថាគឺជាការវាយសន្ទុបយ៉ាងសន្ទុសទៅពីសំណាក់กองទ័ពរបស់អដាមស្នេយមីនអងឡាំងដោយកំភ្លើងត្បាល់បាញ់ស្រោចទៅទីកណ្តាលផ្សេងគ្នាចំនួន២មកលើกองទ័ពជនស៊ីវិលរបស់ប្រជាជននៅរតជិនភ្លាមៗនោះសេចក្តីរាយការណ៍របស់អេរ៉ាម៉េឌីបានច្បាស់ថា យ៉ាងតិចកងទ័ពរបស់អដមស្នេញមានអង្គឡើង40នាក់ត្រូវបានកងទ័ពរបស់រដ្ឋจีนបាញ់សម្លាប់នៅក្នុងកន្លែងដែលសាកទីពកងទ័ពទៅនោះផងខ្លួនក្នុងការដាវល្បាតដោយកងទ័ពរបស់រដ្ឋจีนវាថ្កចូលចំកោដាវតែម្ដងប៉ុន្តែស្គីនៃការបញ្ជាក់ថាយ៉ាងតិចជន់ជីវុល2នាក់ត្រូវបានបាញ់សម្លាប់ក្នុងរបូ6នាក់បន្ទាប់ពីការបတ်បាំងយុទ្ធជនរបស់ខ្លួនជាជ្រឿននាក់នោះដោយសារការវាប្រាគឺប្រព័ន្ធសឹកភូមិបាន ចិត្តស្ទៀរក៏ហៅឲ្យមានការទម្លាក់ក្របបែកពីលើអាកាសឲ្យបានទម្លាក់ក្របបែកទៅលើយុតិជនរបស់ប្រជាជនដោយការបាញ់ប្រហារពីលើអាកាសចំនួន2ដងឯណោះនេះបយងតាមសេចក្តីរាយការចេញពីសេចក្តីថ្លែងការណ៍របស់រដ្ឋបាលប្រជាជននៅទីក្រុងម៉ាន់ដេតណែនាំពាក្យម្នាក់សម្រាប់កងកាពីក្រុងម៉ាន់ដេតបាននិយាយថាហេតុជ្រឿននៃកងតបរបស់ប្រជាជននៃរដ្ឋជីនេះដែរពូគីប្រព្រឹត្តអាវុធកាយឆ្នៃក្នុងស្រុករបស់ ចំណੂននៃអាវុធកាយឆ្នៃមួយចំនួនទៀតដែលទើបតែរកឃើញក្នុងផលិតវិលាំងនោះប៉ុន្តែអាវុធទាំងនោះមើលទៅពុំអាចវាយតប់ទល់នឹងវ័យលោកទៅលើកងទ័ពអដាមស្នេយមានរងឡាំងតាំងពីវេលាន uti ដោយសារតែកងទ័ពអដាមស្នេយមានរងឡាំងប្រព្រឹះរលោដទៅកម្លឹកត្បាល់ហើយនឹងគ្រប់គ្រងដោយយន្តហោះចម្បាំង tit ផង អ្នកនាំពាក្យរុស្ស៊ីក៏បានប្រកាសថាកងទ័ពមីនដងឡាំងបានប្រើប្រាស់អាវុធគីមីនៅក្នុងការវាយប្រហារជាមួយនឹងពួកយោធារបស់ជន់ស៊ីវិលនៅរដ្ឋជីនហើយបាននិយាយថាការវាយប្រហាររបស់ពួកយោធានៃអដាមស្ណេញមីនដងឡាំងបានបះពាល់ជាច្រើនទៅលើផ្ទះរបស់អ្នកស្រុកដោយបណ្ដាលឲ្យអ្នកស្រុករាប់រយនាក់រត់ភៀមភៀមប៉ុន្តែអ្នកនាំពាក្យរុស្ស៊ីបញ្ជាក់ថាអាវុធគីមីរបស់កងទ័ពអដាមស្ណេញមីនដងឡាំងបានធ្លាក់ដល់ភូមិអ្នកស្រុកនោះបានបណ្ដាលឲ្យពួក អ្នកក្លះហើយនឹងយុតិជនរបស់អ្នកស្រុកបាត់បង់សណ្ដមារដីរហូតដល់អ្នកក្លះមានអារម្មណ៍ថាឈឺក្បាលទៀតផងការវិបរាហាម មួយទៀតនៅថ្ងៃអាទិត្យដូចនេះនោះគឺនៅទីតាំងផ្សេងដែលពួកយោធាមិនអង្លង់បានចាប់បដិដំធ្វើការវិលប្រហារទៅលើកងទ័ពការពីប្រជាជននៅមណ្ឌេកនោះដោយផ្ទុះឡើងនៅភូមិសាត់នីភាកនារដីនៃទីប្រជុំជនមណ្ឌេកការវិលប្រហារបានកើតឡើងនៅពេលដែលយុតិជនរបស់ប្រជាជននៅតំបន់នោះបានបើកសកម្មភាពការពីខ្លួនប្រឆាំងនឹងពួកយោធាដំស្ដីមិនអង្លង់ចំនួន80នាក់ដែលបានដាល់របាតនិងត្រៀមចូលភូមិរបស់អ្នកស្រុក នៅពីនោះកងទ័ពរបស់អ្នកស្រុកគឺកងទ័ពការការពារជនស៊ីវិលក៏បានដឹងមុនហើយក៏បានបើកការវាយប្រហារភ្លាមៗនៅកម្ពុជា ក្នុងអំឡុងពេលការពើបប្រយុទ្ធគ្នានេះយុទ្ធជនការពីជុនជីវលត្រូវបានរៀបការមកថាបានរងការវាយប្រហារដោយការបញ្ជំភ្លើងធំឬកំព្លើងត្បាល់ពីសំណាក់កងទ័ពរបស់អដាំស្នេមីមិងអងឡង់នៃវីរៈសេនាតូចលេខ271ដែលមានមូលដ្ឋាននៅលើទឹកកេះភ្នំនៃទីក្រុងម៉ែនដេតនៅក្នុងការវាយប្រយុទ្ធគ្នានេះគឺកងទ័ពមិងអងឡង់10នាក់ត្រូវបានសំលាប់នៅគណៈនេះដែរយុទ្ធជនម្នាក់របស់ជុន world ក៏ត្រូវបានសម្រាប់ដែរហើយមនុស្ស15នាក់ទៀតបានរងរបួសដោយសារតែកំភ្លើងត្បាល់របស់ពួកអដាមស្នេញមានកម្លាំងបាញ់បុកលឿភូមិរបស់អ្នកស្រុកការពើប្រយុទ្ធគ្នាបានមកកើតរហូតដល់ថ្ងៃច័ន្ទទី7មិថុនានេះបើយោងតាមយុទ្ធជនម្នាក់របស់កងកម្លាំងការពារប្រជាជននៅទីក្រុងម៉ែនដេតណែនាំពាក្យសម្រាប់កងកម្លាំងការពារនៅទីក្រុងម៉ែនដេតបានបញ្ជាក់ទីថារបបសកភូមិកំពុងតែប្រព្រឹត្តនៅอำเภอឧប កម្ពុជាប្រឆាំងរុស្ស៊ីដោយសារតែកងទ័ពទាំងនោះប្រើប្រាស់អាវុធគីមីដែលក្នុងនោះមានទាំងកំភ្លើងត្បាល់ការបំទុះក្របបែកកំភ្លើងស្វ័យប្រវត្តិនិងយន្តហោះទម្លាក់ក្របបែកទៀតផងដែលបានហោះទម្លាក់ក្របបែកមកលើផ្ទះរបស់អ្នកស្រុកបណ្តាលឲ្យឆេះផ្ទះរបស់អ្នកស្រុកយ៉ាងសន្ធុសន្ធើម្តែកប៉ុណ្ណោះអ្នកនាំពាក្យរូបនេះបានបន្តថាមកងទ័ពរបស់អដាមសេនីមានអង្ឡង់មួយចំនួនប្រើប្រាស់គ្រឹងញៀនទៀតផង តាមអ្នកនាំពាក្យរូនីបានអង្កត់ទៀតថាព្រះអដាមស្នេហ៍មានអង្ឡងដែលបញ្ជូនតប មកវាប្រហារលឿប្រជាជននិងលើកងតោការពារប្រជាជននេះគឺពំតនបានប្រកាសថាខ្លួនទទួលបានជិជំនះនោះនៅលើឡៅទីម្តែការវាប្រយុទ្ធគ្នារវាងកងតោបរបបសឹកមិនអងឡងនិងយុតិជនការពារប្រជាជននៃជនស៊ីវិលមកពីកងកម្លាំងការពារដឹកតំប៉នមីដេតបានកើតឡើងជាញឹកញាប់ចាប់តាំងពីថ្ងៃទី12ឧសភាទោះជាឯនោះរបបសឹកបានទម្លាក់ចុះនៅបាត់ជប់បាញ់គ្នានេះនៅខែមេសាកន្លងនោះ ក្នុងតាមស្ក្តីរីការរបស់អេរ៉ាវឌីបានជោគជ័យថាប្រជាជននៅតំបន់មិនដេតយ៉ាងតិច90%ស្មើនឹង25000អ្នកបានភៀសខ្លួនទៅរកទីស្វតិភិបឲ្យភៀសជ្រើនអ្នកស្រុកទៅនោះភៀសខ្លួនទៅកັນតំបន់ផ្សេងៗទៀតការពពកនេះដែរត្រូវបានមើលឃើញថាជីសង្គ្រាមស៊ីវិលផ្ទុះឡើងនៅបណ្ដារដ្ឋមួយចំនួននៅក្នុងប្រទេសภูมิនេះគឺมันបានថប់ថយឡើយទោះបីជាតំណាងរបស់សហគមន៍អាស៊ានបានធ្វើដំណើរទៅកັນប្រទេសภูมิដើម្បីជួង អដាមស្នេយមានអង្ឡាំងហើយបញ្ជាក់ប្រាប់ថារាទីភូមិវាមិនត្រូវធ្លាក់នៅក្នុងអង្ភើហឹងសាណាទាំងអស់រອບទាំងអង្ភើហឹងសានេះកាព្រឹទ្ធសង្គ្រាមជាមួយជនជាតិដើមកដោតនោះអដាមស្នេយមានអង្ឡាំងมันបានអាងថាកងតររបស់ខ្លួននឹងមកឈប់ការវាប្រហារទីលើកងតរជនជាតិទៅនោះទីប៉ុន្តែសេចក្តីរាយការណ៍ជីជ្រើនបានវិចាកថាកងតរមានអង្ឡាំងគ្មានព្រៀបក្នុងការយកជ័យចំណះឬកងតរជនជាតិដើមកដោតទៅនោះទី បីទទួលបានព័ត៌មានតាន់ហេតុការណ៍ប្រតិកម្មសំខាន់ៗបបវិទ្យាកម្សិលក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ប្រតិកម្មប្រចាំថ្ងៃ7 Info